ខ្ញុំជួយខ្ញុំជួយអាចបានបើមានវាយនឹងពួកនេះអាចបានតាមរមត់ទៅមកនិយាយច្រើនជួម៉ែឯងអីនេះជួឯងហ្នឹងឯងនិយាយគាត់អស់យកមកហ្នឹងដឹកមកហើយអឺអញ្ចឹងពួកគាត់ហ្នឹងទៅលេង